بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته Pemuslim tak wajib di serlang. Nekanong mering fikah rupanya tengah ini ke yang jauh dal kitabul hajj. Mereka tak kitab tak tahu nampaknya hukum haji, katu haji. Nekanong kitabul hajj ini ke nak nipun bahan bancai cip perempi, jumpuk, abuab. Hakanong jumpuk ni mui ni mui ni ke wimian masalah toh toh cerok dekram jumpuk ni mui ni mui tiat. Jadi nekanong mering tengah ini nhằm xong lực dược chung phúc tìm muối đại không chung phúc tìm muối vì miền mạch ả lạc đại bằng hai như đứa có đại bằng chế ổng phí để dùng đấy rồi bỏ hạch al hạch phí lưu gó al cost miền này thà phía thà hạch dí bờ bọ prai chì lẹ khả nạp phía xa để dùng đấy chì lẹ khả nạp phía xa miền này thà bầm non rứa có cà bòn đại lại bờ chì lẹ khả nạp cho bạp bình كُ التعبد لله بأداء المناسك في مكان مخصوص في وقت مخصوص على ما جاء به سنة رسول الله صلى الله عليه وسلم من نيتها كُ جكا كُرُب جمبو الله سبحانه وتعالى رُكَكَا كُرُب سَكَرَا جمبو الله سبحانه وتعالى دَوِي أَنُوَاتْ نُو Rukun haji nơi cần lại đại cầm nọt đại chú bạc lúa nơi khả nông phê lùi lì đại cầm nọt chú bạc lúa tờ ta mà với đại miên nơi khả nông xuân nà khả nông miên kì rô bó rô xu lô lô hì sô xà lạc ní cư chì nì dùm nấy bịa thạ haji Nhưng đang hay thạ haji cư chì rukun mùi khả nông chùm nào mùi rukun islam Mình ai nà nà mùi bạc đế xài tì ព្រោះនេះគឺជាការបង្រៀនរបស់រ៉ាស៊ូលុល្លោះសល្លាមដែលរំលឹកប្រាប់ចំពោះសំណួរយីប្រអេលដែលសួរអំពីអ្វីទៅដល់អ៊ីស្លាមគឺនប៊ីយើងបានរៀបរាប់រូបគុណអ៊ីស្លាមទាំងអស់ក្នុងនោះក៏មានការហាជីការធ្វើហាជីផងដែរយើងក៏ដឹងដែរថាហាជីនេះគឺអល់ឡោះស៊ុបហានតាឡាបានដាក់ហ្វារឌូមកលើនប៊ីយើងមូហាម៉ាត់សល្លាមមានការខិលាហ៊ុចំពោះឆ្នាំដែលអល់ឡោះជាម្ចាស់បានដាក់ហ្វារឌូហាជី ប៉ុន្តែមតិភិជ្ជរានគឺថាគឺឆ្នាំទី9នៃឆ្នាំហិជរ៉ាមានន័យថានប៊ីយើងមូហាម៉ាត់សល្លាមឆ្នាំទី6អល់ឡោះដាក់ហាជីមកដាក់ហ្វារឌូហាជីមកហើយឆ្នាំនោះលោកអត់បានធ្វើទេដោយសារវាមានមូលហេតុផ្សេងៗប៉ុន្តែឆ្នាំបន្ទាប់ពីឆ្នាំទី10គឺជាឆ្នាំដែលនប៊ីយើងមូហាម៉ាត់សល្លាមលោកទៅធ្វើហាជីអញ្ចឹងនៅក្នុងមួយជីវិតរបស់លោកយើងឃើញថាការធ្វើហាជីនេះគឺមានតែម្ដងទេគឺមានតែម្ដងទេ អល់ឡោះស៊ុបហានវ៉តាឡាបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានដែលជាភស្តុតាងបង្ហាញពីការធ្វើហាជីទ្រង់បានមានបន្ទូលថាអូឌូបិលឡាហ៊ីមីនាស់ស៊ៃតានិរ៉ាជីមបិស្មិលឡាហ៍រ៉ាហ្មានិរ៉ាហ៊ីមវ៉លិលឡាហ៊ីអាឡានាស៊ីហិជ្ជុលបៃតិមនិស្តតាអ៊ីឡៃហិសាប៊ីឡាវ៉ាម៉ាន់កាហ្វារ៉ាហ្វាអិនណាឡោះហ្គានីយុនអានិលអាឡាមីននៅសូរ៉ាអាលអ៊ីមរ៉ានអាយ៉ាទី97 មានន័យថាហើយសម្រាប់អល់ឡោះស៊ុបហានតាឡាគឺទ្រង់បានដាក់កាតព្វកិច្ចលើមនុស្សឲ្យធ្វើហាជីនៅបៃតុលឡោះគឺម៉ាស្ជីដហារ៉មមក្កាចំពោះបុគ្គលណាហើយដែលមានលទ្ធភាពធ្វើដំណើរទៅដល់ទីនោះដោយឡែកបុគ្គលណាហើយដែលប្រឆាំងមិនមានជំនឿប្រតិបត្តិតាមអ្វីដែលអល់ឡោះបង្កប់ប្រាប់ទេនោះពិតប្រាកដណាស់អល់ឡោះទ្រង់គឺមិនត្រូវការពិភពលោក ទាំងពីរនោះទេភពទាំងពីរនោះទេមានន័យថាទាំងឌុនយ៉ានិងអាខិរ៉ាត់ចង់សំដៅទៅលើថានេះជាច្បាប់ដែលអល់ឡោះជាម្ចាស់បានដាក់មកហើយបើបុគ្គលណាមានគ្រប់លក្ខខណ្ឌណាហើយគាត់មិនធ្វើគាត់ប្រឆាំងនឹងច្បាប់របស់អល់ឡោះចូលចងចាំជាប់ថាអល់ឡោះជាម្ចាស់មិនត្រូវការឌុនយ៉ានិងអាខិរ៉ាត់ទេមានន័យថាមិនប៉ះពាល់ទៅដល់អ្វីបន្តិចឡើយចំពោះអល់ឡោះស៊ុបហានវ៉តាឡាជាម្ចាស់ប៉ុន្តែអ្នកដែលមិនធ្វើតាមបទបញ
36 phong dai tha Bismillahir Rahmanir Rahim wa atimul hajja wal umrata lillahi cho puak neak tang ok khnia bompeing katap pakach haji ning umrah
ដើម្បីអល់ឡោះហ៊ូសុបហានវតាឡាសុណារបស់នប៊ីយើងមូហាំម៉ាត់សាឡាមគឺប្រសាសន៍របស់នប៊ីយើងអំពីសាសនាអ៊ីស្លាមមានន័យថាសាសនាអ៊ីស្លាមផ្គុំឡើងដោយ5ចំណុចដែលក្នុងប្រសាសន៍របស់នប៊ីថាបុនយ៉ាអ៊ីស្លាមមកឡាខំសិនវយ៉ាស្គូរូហ្វីអលហជ្មានន័យថានប៊ីថាសាសនាអ៊ីស្លាមគឺគេសាងសង់វាឡើងលើ5គោលការណ៍ធំធំហើយក្នុងនោះក៏លោកបានរំលឹកអំពីថាគឺហជ្យីអញ្ចឹងមានន័យថានេះជាផុសតាងហើយអ៊ីជម៉ាអុមម៉ាអ៊ីជតម៉ាអ៊ត អុមម៉ាត អាឡា វូជូប អ៊ីល ហជ្ជ អាឡា មូស្តាតីអ៍ មរ៉ាតាន វ៉ាហីដា ហ្វីល អុមរីហើយមនុស្សលោកទាំងអស់មានន័យថាអ៊ូឡាម៉ាអ៊ីស្លាមក៏ដូចជាប្រជាជនឯកភាពគ្នាថាការធ្វើហជ្យីនេះគឺកាតព្វកិច្ចតែម្ដងទេក្នុងមួយជីវិតរបស់បុគ្គលនោះសម្រាប់ដែលបុគ្គលដែលមានលទ្ធភាពចឹងយើងឃើញថាផោះតាងមានលក្ខណៈគ្រប់គ្រាន់សម្រាប់ការធ្វើហជ្យីដែលបង្ហាញថាវាជាកាតព្វកិច្ចប៉ុន្តែកាតព្វកិច្ចនេះត្រូវឈរលើលក្ខខណ្ឌនៃបុគ្គលម្នាក់ម្នាក់បើគ្រប់លក្ខខណ្ឌនោះកាតព្វកិច្ចរបស់គាត់ធ្លាក់មកដល់តើតោងនឹងផលដែលទទួលបានពីការធ្វើហជ្យីយោងតាមហាឌីសរបស់អាប៊ូហ៊ុរ៉ៃរ៉ាមានអាប៊ូហ៊ុរ៉ៃរ៉ានាំមកហាឌីសនេះនាំមកនៅសម្ដីរបស់ឬក៏ប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សាឡាមដែលនប៊ីបានមានប្រសាសន៍ថាអលអ៊ុមរ៉ាទូអ៊ីលលអ៊ុមរ៉ាទីកាហ្វារ៉ាតុនលីម៉ាបៃណហ៊ូម៉ាវ៉ាល់ហៃជុលមបរូរូឡៃសាឡាហ៊ូជាហ្សាអ៊ុនអ៊ីលលជានណាមានន័យថាការធ្វើអ៊ុមរ៉ាពីអ៊ុមរ៉ាមួយទៅអ៊ុមរ៉ាមួយគំលាតពីអ៊ុមរ៉ាមួយទៅអ៊ុមរ៉ាមួយនេះពេលវេលាដែលអល់ឡោះឲ្យគឺអល់ឡោះបានលុបលាងនៅចន្លោះអ៊ុមរ៉ាមួយទៅអ៊ុមរ៉ាមួយមានន័យថាបាបកម្មតូចតាចណាដល់អល់ឡោះជាម្ចាស់មកអាពូនឲ្យគឺអល់ឡោះមកអាពូនឲ្យសម្អាតឲ្យហើយហាជីមបរូរហាជីដែលធ្វើទៅតាមសុណាះរបស់នប៊ីយើងមូហាំម៉ាត់សាឡាមស្របតាមអ្វីដែលនប៊ីលោកបានណែនាំចឹងហាជីប្រភេទនេះគឺផលបុណ្យរបស់វាគឺសុគររបស់អល់ឡោះជាម្ចាស់ចឹងមានន័យទំហំនៃផលបុណ្យការធ្វើហាជីទៅតាមការណែនាំតាមសុណាះរបស់រ៉ាស៊ូលឡោះសាឡាមគឺទទួលបានផលបុណ្យធំណាស់គឺឋានសួគ៌ហើយនៅក្នុងប្រសាសន៍មួយទៀតរបស់នប៊ីយើងមូហាំម៉ាត់សាឡាមលោកក៏មានប្រសាសន៍ផងដែរថាមិនហជ្ជាលិលាហ្វលំយ៉ារហ្វុសវលំយ៉ាហ្វសុករជាកាយោមីវលាដហ៊ូវលាដតហ៊ូអុមហ៊ូមានន័យថាបុគ្គលណាហើយដែលធ្វើហជ្ជីចំពោះអល់ឡោះមានន័យធ្វើហជ្ជីដោយប្រកបដោយការស្មោះត្រង់ប្រកបដោយអ៊ីខ្លាសប្រកបដោយការប្រតិបត្តិទៅតាមរុកុនសារ៉ាត់របស់ហជ្ជីហើយជៀសផុតអំពីបជៀសផុតពីអ្វីដែលអ៊ីស្លាមហាមឃាត់ឬក៏ច្បាប់ហជ្យីហាមឃាត់នោះវ៉ាឡាំយ៉ាហ្វយ៉ារហ្វុសហើយបុគ្គលនោះគឺគាត់អត់ពាក់ព័ន្ធនឹងពាក្យសម្ដីលេបខាយស្នេហាឬអីទេនៅក្នុងពេលដែលគាត់ធ្វើហជ្យីនឹងវ៉ាឡាំយ៉ាហ្វសុកហើយក៏គាត់អត់ប្រព្រឹត្តនៅទង្វើណាដែលផ្ទុយពីបទបញ្ជារបស់អល់ឡោះជាម្ចាស់រ៉ាជាកាយោមីវ៉ាឡាដហ៊ូអ៊ុមមហ៊ូចឹងប្រៀបបានដូចជាបុគ្គលនោះគាត់បានសម្រាលពីពោះម្ដាយរបស់គាត់ចឹងនេះគឺជាការប្រៀបធៀបដែលនប៊ីលោកបានប្រៀបធៀបអំពីផលបុណ្យដែលជ្រុះអស់អំពីអ្នកដែលធ្វើហជ្យីប្រសិនបើគាត់មិនបានសាងបាបកម្មធំណាមួយដែលនាំឲ្យឃ្លាតឆ្ងាយអំពីផ្លូវរបស់អល់ឡោះទេអានេះគឺគាត់ទទួលបានអញ្ចឹងផលបុណ្យនេះគឺធំណាស់ផលបុណ្យនេះផលបុណ្យដែលទទួលបានពីការធ្វើហជ្យីនេះមសអាឡាទី3សួរថាតើចាំបាច់ការធ្វើហជ្យីនៅក្នុងជីវិតរបស់មនុស្សនឹងលើសពីម្ដងបានដែរឬក៏អត់ឬក៏ថាក្នុងមួយជីវិតរបស់មនុស្សត្រូវធ្វើកតបហជីជាកតបកិច្ចនេះឲ្យច្រើនជាងម្ដងអញ្ចឹងឬក៏មិនមែននេះគឺជាសំណួរដែលលើកឡើងដោយសារជាហេតុផលមួយចំនួនដែលមនុស្សតែងតែមានចម្ងល់ថាតើការធ្វើហជីដែលជាកតបកិច្ចនេះគាត់អាចត្រូវធ្វើរហូតឬក៏ធ្វើមួយជីវិតម្ដងយើងបានរំលឹកហើយថាក្នុងមួយជីវិតម្ដងនេះគឺតកតូននឹងកតបកិច្ចហើយអ្វីដែលថែមលើសពីកតាបកិច្ចមានន័យថាអ្នកខ្លះគាត់មានលទ្ធភាពគាត់ទៅធ្វើហជីរៀងរាល់ឆ្នាំអញ្ចឹងអាបន្ទាប់ពីវយិបរបស់គាត់នឹងវាខ្លាយជាប្រការឬក៏ជាហជីដែលសុណាត់ទេមានន័យថាផលបុណ្យរបស់គាត់គឺបានហើយប៉ុន្តែបើសិនជាគាត់មិនទៅក៏គាត់អត់មានបាបកម្មដែរព្រោះដោយសារគាត់បានបំពេញកតាបកិច្ចរួចហើយដោយយោងទៅតាមហាឌីសដែលនាំមកដល់អាប៊ូហ៊ូរ៉ៃរ៉ាឌីយ៉ាឡោះអានអណ្ណានប៊ីសល្លាសឡាមកាលាចឹងហាឌីសអាប៊ូហ៊ុរ៉ៃរ៉ានេះក៏ថានប៊ីសល្លាសឡាមលោកបានមានប្រសាសន៍ថាអាយូហានណាសកតហ្វារ៉ដឡោះអាឡៃគុំអលហជ្ជាហ្វាហុជូហ្វាកាលារ៉ជូលុនអគុលអាមីនយ៉ារ៉ាស៊ូលឡោះ
فقال لو قلت نعم لوجبت ولا ما استطعتم جن حديث คือ مين بيجئ نو كنون كتاب كتاب مسلم مين ได้ท่าน نبي នៅពេលដែល الله ជាម្ចាស់បានបញ្ចុះកតាបកិច្ច حج មកលោកបាននិយាយទៅកាន់មនុស្សទៅកាន់សាបរបស់លោកគឺទៅកាន់មនុស្សទូទៅថាអាយយូហានាសអោមនុស្សលោកទូទាំងឡាយពិតប្រកបណាស់អល់ឡោះបានដាក់កតាបកិច្ចមកលើពួកអ្នកកតាបកិច្ច حج មកលើពួកអ្នកហ្វហុយយូចូលពួកអ្នកធ្វើ حج ពេលនោះបរិះម្នាក់ក៏បានដាក់ជាសំណួរសួរទៅកាន់រ៉ាស៊ូលឡោះសាឡាមថាតើវាត្រូវធ្វើរាល់ឆ្នាំមែនទេយ៉ារ៉ាស៊ូលឡោះរ៉ាស៊ូលឡោះបានឆ្លើយប្រាប់ថាប្រសិនបើខ្ញុំឆ្លើយថាណាមច្បាស់ជាកតាបកិច្ចវិជ្ជាកតាបកិច្ច حج នេះត្រូវធ្វើរាល់ឆ្នាំហើយវ៉ាឡាមាស់ว่าว่าละมัสตาตอตอมให้พวกเนี่ยนึงมันอายมีลักษณะภาพเท่าเด้จังมีนี่ถ้าเป็นนู้นลูกในสนิมอดตอนฉลายเต้ระหดดอกบอร์ในสู้รีวิวยัดคลาดดอกบอร์ในสู้ระหดดอกใบดองบ้านนบีฉลายท่าคือมาชีวิตมาดองเต้อันนั้นจำดาวแต่เลิกกระตับกระไกกล่าวเป็นนู้นคือปากกาสุนันจังบัสันเยบอร์นู้นฉลายท่าบ้านรอชนะบัสันเยรอสุรฉลายแต่เลิกสมนู้นบอร์นู้นท่าเราแต่เธอเรียนรอชนะว่ายึบเราแต่เธอเรียนรอชนะนู่นคือจีการหลุมบ้าโดยเอาไว้ในนบีบัมเจาะปราถาปวดเนี่ยนั่งมันมีหลักตะเพียบทวีวิจิรุปต์จังนี่คือจีรหัมัดของอัลลอฮฺสุบฮานตะลาจีรหัมัดได้นอมมอกได้รอสูลุลลอฮฺสุสลามตะเลือประจีบประรัตของโลกให้ตะเลือบมราของอัลลอฮฺจีมัจจ์ประตรงดังจุบานะท่าหลักตะเพียบของบมราของตรงมีนตรมกำรัตนาមានការឯកភាពគ្នារវាងអ៊ុលាម៉ាថាហាជីនេះគឺមិនចាំបាច់ទេលើកលែងតែចំពោះអ្នកណាដែលមានលទ្ធភាពហើយធ្វើតែម្ដងទេគឺមួយជីវិតណាប៉ុន្តែទង្វើហាជីនេះចំពោះអ្នកដែលមានលក្ខណៈគ្រប់គ្រាន់មានន័យថាមធ្យោបាយធ្វើដំណើរក៏អាចធ្វើដំណើរទៅឲ្យមានគ្រោះថ្នាក់អីទេហើយសហ៊ុយសាដាដែលគាត់អាចទៅបានសម្រាប់គាត់ធ្វើដំណើរនឹងចំណាយទៅហើយនឹងកចាយវាយហើយនឹងសល់នៅគេហៅថាសម្រាប់គ្រប់គ្រងគ្រួសាររបស់គាត់នៅខាងក្រោយនេះដែលអាចបានទៅធ្វើហាជីនេះអញ្ចឹងបើបុគ្គលនោះគឺមានលក្ខខណ្ឌគ្រប់ដូចនេះហើយប្រញាប់ត្រូវបញ្ញាបញ្ញាក្នុងការធ្វើហាជីមិនអាចពន្យាពេលបានទេពីព្រោះអីដែលយើងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសសឡាមដែលលោកបានបញ្ជាក់ថាតាអជីលូអ៊ីលលហជ្ហ្វអិនហាដាគុំឡាយាឌ្រីម៉ាយ៉ារីឌូលាហូមានហាឌីសនេះគឺមានបញ្ជាក់នៅក្នុងរីវ៉ាយ៉ាត់អ៊ីម៉ាមអះម៉ាត់ហាសាអាល់បានីថាជាហាឌីសដែលត្រឹមត្រូវមានន័យថានប៊ីថាចូលពួកអ្នកឬក៏ពួកអ្នកត្រូវបញ្ញាបញ្ញាទៅធ្វើហាជីពីព្រោះគ្មាននរណាម្នាក់ក្នុងចំណោមពួកអ្នកដឹងថាអ្វីដែលវាកើតឡើងសម្រាប់រូបគេបានទេអញ្ចឹងចំណុចនេះគឺបង្ហាញប្រាប់ថាការធ្វើអ៊ីបាដាតនេះគំថាឡៃហាជីអ្វីក៏ដោយឲ្យតែយើងគ្រប់លក្ខខណ្ឌឲ្យត្រូវបញ្ញាបញ្ញាក្នុងការធ្វើព្រោះបើសិនជាយើងពន្យាពេលវាមិនដឹងថាអ្វីកើតឡើងវាអាចថាយើងអស់សង្ខារមិនអាចមានពេលទៅធ្វើអញ្ចឹងវាជាប់រគុណហាជីម្លំបាក់ដល់អ្នកក្រោយក្នុងការធ្វើហាជីឬក៏អ្វីផ្សេងព្រោះយើងកតាបកិច្ចរបស់យើងវាដល់ហើយអានេះក្នុងករណីបុគ្គលដែលគាត់មានលទ្ធភាពហើយមធ្យោបាយមានន័យថាអត់មានពាក់ព័ន្ធអីទាំងអស់នឹងមធ្យោបាយធ្វើដំណើរអ្វីអ្វីទាំងអស់គឺស្រួលទាំងអស់អញ្ចឹងវាយឹបត្រូវតែធ្វើហើយមិនអាចពន្យាបានទេព្រោះនប៊ីបានបញ្ជាក់ថាវាមិនអាចមានអ្នកណាមួយដឹងបានទេថាវាអីអ្វីមួយកើតឡើងនេះគឺជារឿងពិតប្រាកដពីព្រោះយើងឃើញថាមានពួកមួយឥស្លាមរបស់យើងគាត់ពងក្នុងការធ្វើហាជីអ្នកខ្លះរហូតដល់គេហៅថាកក់លុយក៏អីហើយហើយបែរទៅជាទទួលមរណភាពមិនអាចទៅបានអានឹងជារឿងមួយដែលកន្តររឡោះពួកយើងអត់ដឹងដូចគ្នាមានណាមួយដឹងណាប៉ុន្តែការប្រញាប់ប្រញាល់ក្នុងការធ្វើអ៊ីបាដាតគឺជាអ្វីដែលអល់ឡោះជាម្ចាស់ជំរុញហើយអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមឡាមលោកជាគំរូឲ្យមើលគឺមិនពន្យាពេលទេការធ្វើអ៊ីបាដាតឲ្យតែយើងអាចធ្វើទៅបានហើយដល់គ្រប់លក្ខខណ្ឌរបស់វាលក្ខខណ្ឌនៃការធ្វើអ៊ីបាដាតនោះនេះគឺជាអ្វីមួយដែលសាសនាអ៊ីស្លាមជំរុញឲ្យចឹងទាមទារឲ្យយើងយកចិត្តទុកដាក់ចំពោះបញ្ហានេះបើមិនដូច្នោះទេការអ៊ីបាដាតមួយត្រូវបានខកខានប្រសិនបើយើងខ្វះការគេហៅថាការយកចិត្តទុកដាក់ទៅលើអ៊ីបាដាតនេះឬក៏អ៊ីបាដាតផ្សេងផ្សេងចឹងយើងសង្ឃឹមថាសេចក្តីផ្ដើមឬក៏មេរៀនទីមួយរបស់យើងពាក់ព័ន្ធនឹងហាជីនេះគឺយើងសូមស្លេះប៉ុណ្ណេះហើយយើងនឹងបន្តអ៊ីនសាអល់ឡោះនៅមេរៀនខាងមុខដោយសារយើងមានលក្ខខណ្ឌច្រើនឬក៏សុរូតឬក៏
واجب ឬក៏អាណាជាប្រការណាខ្លះដែលពាក់ព័ន្ធនឹងការធ្វើហិជីបានហើយប្រការណាដែលធ្វើមិនបានហើយអ៊ីនសាអល់ឡោះដោយសារអ្នកនិពន្ធគាត់លើកឡើងអំពីផោះតាងនីមួយនីមួយឬក៏បែងចែកបំណែងចែកនៃការចំណុចនីមួយនីមួយដើម្បីងាយស្រួលក្នុងការប្រតិបត្តិការធ្វើហិជីនេះហើយយើងឃើញជារួមផងដែរថាការធ្វើហិជីនេះឬក៏ពាក់ព័ន្ធនឹងរុកុនហិជីគឺទង្វើច្រើនជាងពាក្យសម្ដីចង់និយាយថាតេតងនឹងរុកុនក្តីតេតងនឹងប្រការបយិបក្តីនេះការសោតតាមរយៈអណ្ដាតរបស់យើងសោតណាគឺវាតិចជាងមានន័យថាប្រការដែលចាំបាច់ត្រូវសោតនោះវាតិចជាងកាយវិការទេត្រង់នេះបើសិនតែយើងពិចារណានៅអ្វីដែលអល់ឡោះជាម្ចាស់ដាក់មកនេះគឺបង្ហាញអំពីកតិបណ្ឌិតបំផុតរបស់អល់ឡោះជាម្ចាស់ដោយសារអីដោយសារថាមនុស្សភាគច្រើនការទន្ទិញលក្ខណៈជាការចាំបាច់សម្រាប់ការធ្វើអ៊ីបាដាតមួយមួយនេះវាតិចវាលំបាកជាងកាយវិការអញ្ចឹងការធ្វើហជីលើកជាលក្ខណៈពិសេសថាបើសិនជាអល់ឡោះតម្រូវឲ្យរុកុនឬក៏វយិបនេះឲ្យសោតច្រើនណាច្បាស់ជាសម្រាប់មីតកបងប្អូនដែលមិនបានស្វែងយល់ពីក្មេងមកទេគឺលំបាកក្នុងការចងចាំណាក៏ប៉ុន្តែវាតិចបំផុតដែលយើងអ្នកធ្វើហជីគឺយើងដឹងហើយពាក្យពេចន៍ដែលយើងត្រូវសោតដែលជារុកុនឬក៏វយិបនោះតិចណាសល់ប្រមាណគឺកាយវិការទាំងអស់នេះគឺជាការមួយដែលអល់ឡោះជាម្ចាស់ទ្រង់ដឹងថាលទ្ធភាពរបស់បំរើរបស់ទ្រង់អាខិតសមន្តគឺវាដូចនេះឯងអញ្ចឹងវាជាការងាយវាជាការងាយសម្រាប់ការធ្វើយីមិនមានអីលំបាកទេមិនមានអីលំបាកទេប៉ុន្តែអ្នកខ្លះក៏មានការបារម្ភអំពីការធ្វើយីសះមិនសះការបារម្ភនេះល្អហើយតែការស្វែងយល់អំពីការធ្វើយីមុនទៅធ្វើយីគឺជាការចាំបាច់ពីព្រោះអ៊ីបាដាតមួយប្រសិនបើយើងមិនដឹងថាពីណាទៅណារុកុនពីណាទៅណាវយិបពីណាទៅណាសុណាតទេនោះច្បាស់ជាវាប្រឡោកប្រឡំគ្នាហើយមួយទៀតគឺមីតកទៅធ្វើហាជីជួនកាលចូលវ័យចំណាស់គឺវាទៅជាប្រឡំច្រឡំគ្នាហើយគាត់បារម្ភបំផុតគឺគាត់ថាខ្លាចមិនសះហាជីរបស់យើងបើគាត់អញ្ចឹងនេះគឺជាអ្វីដែលជាការដាស់តឿនរំលឹកនៅក្នុងមេរៀននេះថាការរៀនសូត្រការស្វែងយល់មុននឹងធ្វើអ៊ីបាដាតនេះគឺជាការងារមួយដែលចាំបាច់ហើយសម្រាប់យើងរៀនខ្លួនព្រោះការធ្វើអ៊ីបាដាតយើងធ្វើរៀនខ្លួនហើយសះមិនសះវាទៅវារៀនខ្លួនអញ្ចឹងវាតលើយើងស្វែងយល់ប៉ុន្តែការងារហាជីដូចលើកឡើងហ្នឹងការស្វែងយល់ការធ្វើហាជីมันមានអីការលំបាកទេយើងសូមព្រះអល់ឡោះសុបហានតាឡាឲ្យយើងបានទៅធ្វើហាជីគ្រប់គ្រប់គ្នាសូមអល់ឡោះដកយកបលផ្សេងផ្សេងដើម្បីឲ្យបានទៅធ្វើហាជីជៀសវាងការខកខានព្រោះការខកខានមួយឆ្នាំអ្នកខ្លះគាត់អាចខានមួយជីវិតដោយសារគាត់អត់មានឱកាសទៅទីទេ هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته